안고 있죠? องยมมีอยู่แล้วประกาศมันโตก็ยำนาการในเตะพิธีสัมมาการสัมมาการในไทยนี่องยมแล้วหนึ่งตลอดวิธีการจุนตือจุนจับเจ้าหนึ่งมีตัววีกาเปียกใดจุนจับเจ้าดำใบหลังคือตะเดชนทานบัดบรรจบวิเพียซาดิกดาวในตันเรืองโซนปีสละโซนมวยจงกรอยบังอ้อไอ้มนุษย์ดาวิทยาจุนตือจุนจับเจ้าหนึ่งกรมวิทยาปีกใดจุนจับเจ้าได้หนึ่งจับดาวโดยลูกนุ่นจีจีมนุษย์กลายเป็นสัมภาระลูกไรสายกบฏที่ลังริกาปิจฉาณพิบวัตเมียนอวัตเมียนพิกีบุกโกลเดอันยมได้ก็หันชื่ออย่าโจร่วมในขนมกันจำนาคาสัมภาระไทยนี่ส่งกรุบลูกบทเรียนสำหรับสามนาคาไงนี้กรุบเพียกีเตียงอ้อในเรื่องใดนี้มีนวัตเมียนส่งก็ส่งก้อลูกเมธีวีเป็งอ้องเมธีวีนอนหมกยืดดำนางดำดังรอบปะเวนี้นั่งหมกยืดในเปรตปรักนี่ส่งอคุณลูกเทียนบ่าอคุณอันเรียบที่คงแข็งนอนลูกนุ่นชี้หมกในหมกเชอร์ดีวงกระโจใส่ในปีหมกอ้องจุนจุนแดนี่ดำไปก็ทลายในสดงสนทานจงกรอยบกอดสมกราบฝ่ายบังคุมพระเทรานุเทระได้กวงนาวจินิหนึ่งนาวกรวดสมกรบบองปอนจวนรวมเจียดจิตีสนาหาสมกรบตลากาหมอกดอลเป็นนี้สาวนาคาบานจำนายเปลอหริยะเจียงปีชนามอกเฮยดำใบสำรักปีโจกเวสนาระบอกยมขนงระบบกัมพูชีประเจติปไตยจับปิดไงตีรับผมปิลไขเมษาชนะมวยปนผมบุญร้อยจะสะพรำหมอกดอลไงตีประมุยมกราชนะมวยปนผมบุญร้อยจะสะผมบุญขนงอมดงเปลนี้กือเจียจนรอเปลมุยได้เจาะตรงดังกาผมปิงกาเงียสตือแต่มวยจีวิตรบกยมขนงบับแหดบำราปฏิจิตหนึ่งประจีจนเจตีสนาหาระบบขย่มผ่องแดดเตะตรงเตาหนึ่งสาวนาการนี้บาตัวใบจะขย่มมันบานจูรวมดอยพตอลดอยสาสกเพียบระบบขย่มมันสาวละออกได้ก็ขย่มบานตามด่านสนับดอยโยจัดตุกดะนูกาบังหานพอตังระบบสหปริอญาเจียดหนึ่งอันตรเจียดหนึ่งกาสัวดังดอยสาใสตั้งหลายนูเปิลสาวนาคาปีบรรทุกคุมแข้งขังกรอมสารจงนุ่มจุ่มเรียเจียบบรรทอมตอบตามระยะสาวนาคานี้บานบรรเจียอย่างชมาธาขยมมินเมียนกาจอบเปียปันขนองกาประพฤติบอดละเมอโดยโลกลูกใส่สหปริยญาจอดประกันนุเตนิเยอไอคลัยเต๋อคือขยมมันเมียนตัวไว้เตะตรงหนังกาจอดประกันโดยแต่บ้านเลือกแล้วนุตีโสมกรุปตุลากาโนเปิลขยมในเย่แบบนี้ประเหตุจะอาจเมียนเด็กคละ
ែលមិនទាន់បានយល់ច្បាស់អំពីច្បាប់ឬមានគំនិតលំអៀងអាចសើចចំអកលក់លើយឲ្យខ្ញុំតែនេះមិនជាអ្វីទេនៅពេលខ្ញុំជម្រាបជូននៅពេលបន្តិចទៀតនេះទើបអស់លោកដឹងច្បាស់ថាអ្វីដែលខ្ញុំនិយាយគឺសុទ្ធសឹងជាការពិតតាមផ្លូវច្បាប់គោលបំណងនៃការបង្កើតតុលាការនេះគឺមានទិសដៅនិងតួនាទីដើម្បីស្វែងរកការពិតនិងយុត្តិធម៌ឲ្យខ្ញុំនិងជនរងគ្រោះតាមរយៈផ្ោះតាងដ៏រឹងមាំស្របច្បាប់និងអាចឲ្យជឿបានផ្ទុយទៅវិញមកដល់ពេលនេះលោកស្រីសរហពរិយអញ្ញាមិនមានផ្ោះតាងគ្រប់គ្រាន់ដើម្បីបំពេញធាតផ្សំបទល្មើសដែលបានចោទប្រកាន់ដាក់បន្ទុកមកលើរូបខ្ញុំហើយសិទ្ធស្របច្បាប់របស់ខ្ញុំមួយចំនួនក៏មិនបានធានាត្រឹមត្រូវនៅក្នុងតុលាការនេះផងដែរដូចជាសិទ្ធទទួលបានការកាត់សេចក្តីឲ្យបានឆាប់រហ័សសិទ្ធទទួលបានការការពារតាមផ្លូវច្បាប់សិទ្ធទទួលបានការកាត់ក្តីប្រកបដោយយុត្តិធម៌និងសិទ្ធផ្សេងទៀតដែលធានាដោយច្បាប់ជាតិនិងអន្តរជាតិម្យ៉ាងវិញទៀតចំណុចសង្ស័យជាច្រើនតាក់ទងនឹងផ្ោះតាងក៏មិនទាន់បានលាតត្រដាងឲ្យបានច្បាស់លាស់នៅចំពោះមុខតុលាការដូចជាឯកសារដើមនិងសក្ខីកម្មរបស់សាក្សីសំខាន់ដែលជួយដល់ខ្ញុំដោយលោកស្រីចៅក្រមព្រះជ្រាបស្រាប់ហើយចំណុចទាំងអស់នេះលោកមេធាវីរបស់ខ្ញុំបានបញ្ជាក់ជូនអង្គសវនាការយ៉ាងច្បាស់និងមានមូលដ្ឋានច្បាប់ត្រឹមត្រូវរួចមកហើយតែទោះជាយ៉ាងនេះក្តីរូបខ្ញុំផ្ទាល់សូមបញ្ជាក់បន្ថែមនៅចំណុចសំខាន់មួយចំនួនទៀតសម្រាប់ជាមូលដ្ឋានផ្ដល់ជូនលោកលោកស្រីចៅក្រមជ្រាបកាន់តែច្បាស់ចំពោះភាពគ្មានទោសនិងសុចរិតភាពរបស់ខ្ញុំពាក់ព័ន្ធនឹងបទចោទប្រកាន់ខាងលើខ្ញុំសូមអាងបែបនេះដោយផ្អែកលើមូលដ្ឋាន3យ៉ាងជាសំខាន់គឺកការគ្មានអំណាចគ្រប់គ្រងនិងគ្មានអំណាចទប់ស្កាត់សូមគោរពតុលាការនិងគោរពបងប្អូនជនរួមជាតិជាទីស្នេហាកាលពីថ្ងៃទី9ខែកក្កដាឆ្នាំ2013កន្លងទៅនេះខ្ញុំបានជម្រាបជូនអង្គសវនាការមកដងរួចមកហើយថាខ្ញុំមិនមានអំណាចអ្វីនិងមិនជាប់ពាក់ព័ន្ធទៅនឹងការប្រព្រឹត្តបទល្មើសដែលកើតមានឡើងនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យនោះទេជាថ្មីម្ដងទៀតខ្ញុំសូមបញ្ជាក់ថានៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យខ្ញុំមានតួនាទីតែ3ប៉ុណ្ណោះគឺកជាអនុលេខាក1ជាអនុលេខាបកកុម្មុយនីស្តកម្ពុជានៅក្នុងមុខតំណែងនេះខ្ញុំមានតួនាទីជាអ្នកឃោសនាអប់រំអំពីគោលនយោបាយនៅក្នុងជួរសមាជិកបកចំពោះខ្លឹមសារនៃការឃោសនាអប់រំខ្ញុំមិនដែលឃោសនាអប់រំឲ្យសមាជិកបកប្រព្រឹត្តអំពើអាក្រក់ដូចជាប្រើអំណាចអាជ្ញាឬមានអកប្បកិរិយាមិនល្អចំពោះប្រជាជននោះទេខ្ញុំបានអប់រំឲ្យសមាជិកបកកុម្មុយនីស្តកម្ពុជាចេះគោរពប្រជាជនស្រឡាញ់ប្រជាជនបម្រើប្រជាជននិងប្រទេសជាតិរបស់ខ្លួនខ្ញុំមិនដែលអប់រំ
ឬណែនាំសមាជិកបកកុម្មុយនីសកម្ពុជាណាម្នាក់ឲ្យធ្វើបាបកັບសម្រាប់បង្អត់អាហារប្រជាជនឬប្រឡាយពូជសាសម្ដងណាទេខ្ញុំតែងតែលើកយកគោលការណ៍សំខាន់សំខាន់របស់បកកុម្មុយនីសកម្ពុជាមកបង្រៀននិងអប់រំដល់សមាជិកបកនិងកងទ័ពប្រជាជនបដិវត្តកម្ពុជាក្នុងទិសដៅ ធ្វើយ៉ាងណាឲ្យសមាជិកបកនិងកងទ័ពប្រជាជនបដិវត្តកម្ពុជាទាំងអស់អនុវត្តការងារនិងបំរើប្រជាជនឲ្យបានល្អប្រសើរជាពិសេសខ្ញុំបានលើកយកគោលការណ៍ដែលមានចែងនៅក្នុងមាត្រា 2នៃលក្ខន្តិកៈរបស់បកកុម្មុយនីសកម្ពុជាដើម្បីអប់រំឲ្យសមាជិកបកទាំងអស់ យល់ជ្រួតជ្រាបកាន់តែច្បាស់អំពីភារកិច្ចរបស់សមាជិកបកក្នុងការចូលរួមសកម្មភាពសកម្មភាពសង្គមមាត្រា 2នៃលក្ខន្តិកៈបកកុម្មុយនីសកម្ពុជាចែងថាបកជនគ្រប់រូបសុទ្ធតែមានភារកិច្ចដូចតទៅក៏ភារកិច្ចក្នុងមហាជនគឺ ឃោសនាអប់រំមហាជនអំពីនយោបាយសតិអារម្មណ៍ចាត់តាំងរបស់បកហើយប្រឡូកជាប់ជិតស្និទ្ធនឹងមហាជនកម្មករកសិករក្នុងសហជីពសហករនិងកងទ័ពបដិវត្តន៍ត្រូវទទួលខុសត្រូវខ្ពស់ចំពោះមហាជនបំរើមហាជនអស់ពីចិត្តពីថ្លើមនិងគ្មានលក្ខខណ្ឌ រៀបសារនឹងមហាជនហើយខំរៀនសូត្រពីមហាជនខបំផុសបំផុលចលនាមហាជនពិសេសមហាជនកម្មករកសិករក្នុងសហជីពសហករនិងកងទ័ពបដិវត្តន៍ឲ្យក្តៅកកុបនិងជាប់ជានិច្ចក្នុងកិច្ចការពារប្រទេសនិងកសាងប្រទេសកម្ពុជាប្រជាធិបតេយ្យ តាមទិសដៅបដិវត្តន៍សង្គមនិយមនិងការកសាងសង្គមនិយម 2 ភារកិច្ចផ្ទៃក្នុងគឺខខិតខំថែរក្សាពង្រឹងពង្រីកសាមគ្គីភាពផ្ទៃក្នុងបកឲ្យបានល្អជាប់ជានិច្ចដាច់ខាតផ្អែកលើគោលការណ៍នេះវាបញ្ជាក់យ៉ាងច្បាស់ថាបកកុម្មុយនីសកម្ពុជា មានបំណងឲ្យសមាជិករបស់ខ្លួនមានស្មារតីទទួលខុសត្រូវខ្ពស់ចោះចប់ជាមួយប្រជាជនធ្វើល្អជាមួយប្រជាជនយកចិត្តទុកដាក់ជាមួយប្រជាជននិងរៀនសូត្រពីប្រជាជនជាពិសេសលើកទឹកចិត្តកងទ័ពប្រជាជនបដិវត្តកម្ពុជានិងប្រជាជនឲ្យមានគំនិតស្នេហាជាតិនិងការពារមាតុភូមិ ទន្ទឹមនឹងនេះខ្ញុំតែងតែអប់រំឲ្យសមាជិកបកទាំងអស់កុំប្រើអំណាចអាញាកុំស្រីកុំស្រាកុំពុករលួយនិងកុំលេងល្បែងស៊ីសងឡាជាពិសេសឲ្យចេះសាមគ្គីគ្នាទាំងក្នុងជួបបកនិងមហាជន អ្វីដែលខ្ញុំបានលើកឡើងខាងលើនេះ គឺជាឧទាហរណ៍មួយបញ្ជាក់ពីកិច្ចការដែលខ្ញុំបានធ្វើក្នុងតួនាទីជាអនុលេខាបកកុម្មុយនីសកម្ពុជានៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យនេះជាឲ្យខ្លីទៅអ្វីដែលខ្ញុំបានអប់រំនិងបង្រៀនដល់សមាជិកបកនិងកងទ័ពនោះគឺជាការបណ្ដុះពុទ្ធិឲ្យសមាជិកបកនិងកងទ័ពប្រជាជនបដិវត្តកម្ពុជា ត្រូវមានឆន្ទៈស្នេហាជាតិអត់ទោសការពារជាតិនិងស្រឡាញ់ប្រជាជនមានសាមគ្គីភាពផ្ទៃក្នុងល្អក្នុងទិសដៅការពារនិងកសាងប្រជាជាតិមួយឲ្យបានរីកចម្រើនរុងរឿងនិងឯករាជ្យពិតប្រាកដហើយមិនអនុញ្ញាតឲ្យប្រទេសណាមួយធំក្តីតូចក្តីជិតក្តីឆ្ងាយក្តី ឆ្លៀនពៀន
nâng thuơ à nà nì cúm mọc lơ bà tế Campuchia bán chế đại khát. Cá cầm chất khám măng thuyền biến, về chế tu nê tì rộ bó con tóp bà chế chôn bà tế vật Campuchia, khá nông ca ca phía chết mê tập hùm. Rùm chú mùi nì, ca bằng rừng sàn tế sốc, ដឹងសិទ្ធិរាភិបនយោបាយផ្ទៃក្នុងត្រូវអនុវត្តឲ្យបានល្អប្រសើរតើបច្ចុប្បន្នមានការរីចម្រើនរុងរឿងតាមទស្សនៈទូទៅប្រការនេះវាមិនខុសគ្នាទៅនឹងឋានៈដឹកនាំគ្រប់ប្រទេសទាំងអស់នៅលើពិភពលោកដែលត្រូវតែមានទួនាទីបែបនេះដើម្បីការពារសន្តិសុខនិងប្រទេសជាតិរបស់ខ្លួន ប្រទេសនានានៅលើពិភពលោកតែងតែមានច្បាប់ដើម្បីបម្រើនយោបាយនិងគ្រប់គ្រងប្រទេសរបស់គេប្រសិនបើជនណាម្នាក់រំលោភច្បាប់ជននោះនឹងត្រូវទទួលទោសតាមច្បាប់នៃប្រទេសនោះក៏ 2 ជាអនុប្រធានគណៈកម្មាធិការទំនាក់ទំនងជាមួយគណៈបកពលករវៀតណាម បច្ចុប្បន្នបកកុម្មុយនីស្តវៀតណាមចំពោះកិច្ចការទំនាក់ទំនងជាមួយប្រទេសនិងប្រជាជនវៀតណាមគឺមានមកជាយូរយារណាស់មកហើយតែចាប់តាំងពីមានចលនានិងការកកើតបកកុម្មុយនីស្តកម្ពុជាការទំនាក់ទំនងជាមួយវៀតណាមកាន់តែបានពង្រឹងថែមទៀតដោយមានការចាត់តាំងជាគណៈកម្មាធិការទំនាក់ទំនង ជាមួយវៀតណាមតាំងពីឆ្នាំមួយឆ្នាំរហូតដល់ឆ្នាំភូមិភាគណៈមុខគណៈកម្មាធិការទំនាក់ទំនងជាមួយវៀតណាមឋានៈមជ្ឈិមមានប៉ុលពតជាប្រធានហើយខ្ញុំជាអនុប្រធានគណៈកម្មាធិការនេះតែដោយប៉ុលពតមានកិច្ចការច្រើនដូច្នោះហើយគណៈអចិន្ត្រៃយ៍បកកុម្មុយនីស្តកម្ពុជាបានតែងតាំងខ្ញុំ ជាអនុប្រធានឲ្យទទួលកិច្ចការនេះជំនួសប៉ុលពតនៅក្នុងឱកាសនោះហើយដែលខ្ញុំបានជួបប្រជុំជាមួយបកកុម្មុយនីស្តវៀតណាមជាញឹកញាប់ចាប់តាំងពីខ្ញុំទទួលកិច្ចការនេះខ្ញុំបានដឹងពីកលបិចនិងកិច្ចការសម្ងាត់ជាច្រើនរបស់ប្រទេសវៀតណាមដែលមានមកលើប្រទេសកម្ពុជាយើង ខ្ញុំចាំបានថានៅពេលខ្ញុំចូលបម្រើចលនាបកកុម្មុយនីស្តកម្ពុជានៅឆ្នាំ 1950 គឺមានវត្តមានកងទ័ពវៀតណាមបង្កចោវៀតកុងនៅទូទាំងប្រទេសកម្ពុជារួចជាស្រេចទៅហើយសមាជិកភាពនេះបានបង្កប់ខ្លួននៅក្នុងចលនាបកកុម្មុយនីស្តកម្ពុជា ទាំងនៅក្នុងជួរកងទ័ពប្រជាជនបដិវត្តកម្ពុជាក្នុងឋានៈដឹកនាំស៊ីវិលកម្ពុជានិងក្នុងប្រជាជនកម្ពុជាខ្ញុំចាំបានថានៅពេលបកកុម្មុយនីស្តកម្ពុជាត្រូវបានបង្កើតឡើងជាលើកដំបូងគឺមិនទាន់មានការិយាល័យឬទីបញ្ជាការរបស់ខ្លួនទេបកកុម្មុយនីស្តកម្ពុជាស្ថិតនៅក្រោមការគ្រប់គ្រង នឹងដឹកនាំរបស់បកកុម្មុយនីស្តវៀតណាមទាំងស្រុងតែនៅដើមឆ្នាំ 1964 ប៉ុលពតបានរំដោះបកចេញពីការគ្រប់គ្រងចាត់ចែងពីបកកុម្មុយនីស្តវៀតណាមប៉ុលពតនិងសមាជិកគណៈមជ្ឈិមបកមួយចំនួនបានទៅកសាងមូលដ្ឋានបង្អែករបស់ខ្លួនដែលមានឈ្មោះថាមន្ទីរ 100 ក្រោយមកមន្ទីរនេះបានចល័តទៅនៅខេត្តរតនគិរីពេលនោះការិយាល័យនោះមិនត្រឹមមានសេរីភាពពេញលិញទេវៀតណាមដែលមានមូលដ្ឋានសឹកនៅភូមិភាគ 5 នៃប្រទេសវៀតណាមបានខំរកគ្រប់វិធីដើម្បីក្តោបក្តាប់បកកុម្មុយនីស្តកម្ពុជាគ្រប់ពេលវេលាទាំងផ្នែកនយោបាយ សេដ្ឋកិច្ចនិងយោធានៅទសវត្សឆ្នាំ 1960
Việt Nam khẳng chừng ban prapra pate Campuchia thuê chiếm mua than sắt đang bay vay Prayut chiếm mua Việt Nam khẳng thốn một cái chọn báo thiêu kỳ về cái chọn bệnh nấu bê chiếm mua khnien ní đá cho là na pạ của mình Campuchia ban ri chấm đó đã giang ra ha vẫn to pi miên Pritika rất bá ha tổng đệ sống đại Pran Rodom Senu tranh pi tầm này nấu ngay tí đọc phẩm bay khai mì nế năm 1977 đại thừa lang đòi trả cặp bọt Amrit nâng bọn cặp bọt chiết lôn nó sẽ rì mặt tạ sân ngọt thành nấu bê lý hơi còn tốp bà chiết chuẩn bắt vật Campuchia trâu bán bà cao lạng hơi rì châm rãn thông thất dạng chắp là hạ nấu bê lúc đá Việt Nam ban chưa được mai mua chấm nuôn, bà hát bay phần nè, ông ấy riêng sâu, nâng tổ tuôn ca bóng biếc bóng bóng, tiếng này phải chạy cái tế, rồi nơi vô bái, nâng sạch tệ ả rõm, nâu bà tế Việt Nam kháng trừ. Nâu bê lúc bộ kê trở lọc mọc bà tế Campuchia vĩnh, nâu biếc cả nà chân nằm mười phần bóng buôn rồi chạy sạch bấy, nẹ tương lù, trâu bán chá tăng, ôi bóng ra ca nghe nâu khăn ông chua bá, nâng con tốp phải chia chuẩn bắt đầu vật Campuchia. Nói dễ chứ rùm, Việt Nam không bảo cực là bây cỏ, đám bây cực luôn, cho là nà bác công minh nít Campuchia, tiếng phần này nó vô thế, nó vô bái, xây tật cách nâng hệ răng vật thổ lại. Vé tôi chỉ giang nà nít cái đấy, nhẹ đất nông bác công minh nít Campuchia, bán mơ khơn thà, bác công minh Việt Nam phơ bẹp ní cứ mình xong sớp tâu nâng cố nâng dô bái rồi bóp bạc công minh Campuchia tê nâu đám chân năm mùi bôn bòm buôn rơi cho sắp bấy đòi cá khát khom to su bòm ra rụng đọc luôn rồi bóp bạc công nghiệp Campuchia để miền xa mạng mít Pol Pot chia lấy khá bạc nâng đòi sẵn kriêm nâu Việt Nam kháng thơ bốn cánh tay Prayut sẵn thô sẵn thấu còn tộc Việt Nam bán bằng khom chất bằng thu đáy cổ hộp cổ hộng còn cầm lăng và đạp ở vốt nâng rất ẩm nai Campuchia hãy đó luôn tâu Prayut chia mùi Việt Nam kháng thơ bốn bên nụ hỡi chia ốc cá mùi thưa ơi con tốp bà chí chôn phát vật Campuchia nâng bạc công minh Campuchia căn tay miến ai kỳ rệt hiệp nâng cầm lăng rừng mòm bình thành tiền khá nạ nụ bạc công minh Campuchia cọm ca khách khom rộ bó mà chèm bạc công minh Campuchia đề miến xa mạng mít Pol Pot chí lý khá bạc bán ăn đồ vật nâu cô cá ai kỳ rệt mà chá cá khluôn tì bừng khluôn nâng khuôn xâm rách lơ chôc về sản á chết khuôn đòi khuôn ảnh. Nâu tháng ngày tí tập bằng bê lê mê xa chân nào mười bọn bằng buôn rồi chất sạp rạm. Còn tập bà chí chôn bắt vật Campuchia bán chí chấm nè lơ rộ bọc lôn nô. Hai bà hai chìa bí á tích khói mọc Việt Nam càng xuống có trâu rộ bán rộm đó phong đẻ. Tại tôn nâng ba ha chí chấm nè ní cứ bà chí chôn của Campuchia nâng con tập bà chí chôn bắt đầu vật Campuchia bán vay rộng đó thì cũng không bình đòi khuôn anh hai bạc nâng con tập bà chí chôn bắt đầu vật Campuchia miễn ai kỳ rệt bình linh nóng ca cựu cựu bà chí chôn khuôn bà tôi chế bạc công đi Việt Nam bà ca thà con tập Việt Nam bán đó rứ chốc cựu cựu đòi bà tờ lưu cho là nà bạc công minh Campuchia nâu khổng chân nằm mùi phân bằng buôn rồi cho sợ bấy dàng nà cả đôi. Tại ca bích còn cầm lăng Việt Nam nâng phân hệ nghe sống ngắt rồi bảo Việt Nam chia trơn để bán triết chô khổng chùa bạc. Nâng con tóc bà chia chôn bắt vật Campuchia chỉ dù mà hỡi nâu ta mù lạ than nên nê tu tương bà tế Campuchia mình bán trở lọc tư bà tế Việt Nam vinh tì. Bộ kỳ bán nâu thua ca tam rụp hiệp chồng hò khá, nâng sống ngắt khá, chờ mùi ảnh lịch chôn Việt Nam, nâng bà chìa chôn Campuchia.
ប្រការនេះដំបូងឡើយយើងមិនបានយល់ដឹងស៊ីជម្រៅចំពោះកលល្បិចរបស់វៀតណាមនោះទេក្រោយមកយើងបានដឹងច្បាស់ពីឧបាយកលទាំងនោះតាមរយៈភស្តុតាងបួនយ៉ាងគឺកមានរបាយការណ៍ថាប្រជាជនកម្ពុជាត្រូវបានគេបង្អត់បាយនិងធ្វើការជាទម្ងន់នៅតាមមូលដ្ឋាន 2. ប្រជាជនកម្ពុជាត្រូវបានគេសម្លាប់ 3. កម្មាភិបាលថ្នាក់ក្រោមមិនបានរាយការណ៍ពីស្ថានភាពទាំងអស់នោះជូនថ្នាក់លើនិង 4. កងទ័ពរបស់យើងមួយចំនួនបានបង្កអរិភាពនិងចោះចូលជាមួយវៀតណាមជាពិសេសនៅភូមិភាគបូព៌ាទាំងអស់នោះហើយបង្ហាញយ៉ាងច្បាស់ថា វៀតណាមបានបង្កប់ភ្នាក់ងារសម្ងាត់របស់គេនៅក្នុងជួរបកនិងកងទ័ពប្រជាជនបដិវត្តកម្ពុជាក្នុងគោលបំណងបំផ្លិចបំផ្លាញបដិវត្តកម្ពុជាសម្រាប់ប្រជាជននិងលេបយកទឹកដីនៃប្រទេសកម្ពុជាដែលវៀតណាមមានមហិច្ឆតាជាយូរមកហើយជាក់ស្ដែងណានៅថ្ងៃទី 7 ខែមករាឆ្នាំ 1974 វៀតណាមបានឈ្លានពានប្រទេសកម្ពុជានៅពេលដែលវៀតណាមបានកំទេចមូលដ្ឋានគ្រឹះរបស់បដិវត្តកម្ពុជានៅតាមមូលដ្ឋានស្ទើរតែទាំងអស់តាមរយៈការបង្អត់អាហារការកាប់សម្លាប់ប្រជាជននិងការបង្កើតឲ្យមានភាពមិនទុកចិត្តនៅក្នុងបកកុម្មុយនីស្តកម្ពុជា ប្រទេសវៀតណាមបានគ្រប់គ្រងប្រទេសកម្ពុជាចាប់តាំងពីឆ្នាំ 1979រហូតដល់ឆ្នាំ 1991 នៅពេលប្រទេសកម្ពុជាមានកិច្ចព្រមព្រៀងទីក្រុងប៉ារីនៅថ្ងៃទី 23 តុលាឆ្នាំ 1991 អំពើបង្អត់អាហារនិងការសម្លាប់ប្រជាជនកម្ពុជាទាំងអស់នោះវាផ្ទុយស្រឡះ វិទ្យាសនៈនិងគោលនយោបាយរបស់បកកុម្មុយនីស្តកម្ពុជាផ្អែកលើមូលដ្ឋាននេះខ្ញុំសន្និដ្ឋានបានថាអង្គើទាំងអស់នោះគឺជាអង្គើរបស់បកកុម្មុយនីស្តវៀតណាមយ៉ាងពិតប្រាកដខ្ញុំនិងបកកុម្មុយនីស្តកម្ពុជាមានការឈឺចាប់ណាស់នៅពេលដែលខ្ញុំនិងបកកុម្មុយនីស្តកម្ពុជាបានដឹងថាបកកុម្មុយនីស្តកម្ពុជាចាញ់ល្បិចកលវៀតណាម ដែលធ្វើឲ្យប្រជាពលរដ្ឋខ្លួនស្លាប់ហើយប្រទេសជាតិធ្លាក់ចូលទៅក្នុងភាពអន្តរាយបែបនេះខ្សែវាហាក់ដូចជាហួសពេលក្នុងការស្ដារឡើងវិញទៅហើយនៅពេលប្រទេសវៀតណាមឈ្លានពានប្រទេសកម្ពុជាកិច្ចការទូតរវាងប្រទេសទាំងពីរត្រូវបានកាត់ផ្ដាច់កិច្ចការការពារជាតិនិងការបញ្ជាកម្លាំងប្រយុទ្ធ បានធ្លាក់ទាំងស្រុងទៅលើសុនសេនដែលជារដ្ឋមន្ត្រីនៃក្រសួងការពារជាតិរបស់កម្ពុជាប្រជាធិបតេយ្យពេលនោះហើយដែលតួនាទីរបស់ខ្ញុំក្នុងគណៈកម្មាធិការទំនាក់ទំនងជាមួយគណៈបកពលករវៀតណាមឬក៏គណៈបកកុម្មុយនីស្តនេះត្រូវបានបញ្ចប់ទាំងស្រុងក៏ 3. ជាប្រធានសភាតំណាងប្រជាជនកម្ពុជា គោរពតុលាការក្រោយពេលរំដោះនៅថ្ងៃ 17 មេសាឆ្នាំ 1975 ខ្ញុំត្រូវបានជ្រើសឲ្យធ្វើជាប្រធានសភាតំណាងប្រជាជនកម្ពុជាតាមផ្លូវច្បាប់នៅក្នុងតួនាទីនេះខ្ញុំទទួលខុសត្រូវក្នុងការអនុម័តច្បាប់នៅពេលនោះដោយសារប្រទេសកម្ពុជាទើបតែជាប់សង្គ្រាម ហើយក៏មានសង្គ្រាមបន្តជាមួយវៀតណាមទៀតនោះក្នុងរយៈពេលខ្លីបែបនេះយើងមិនមានពេលវេលាគ្រប់គ្រាន់ដើម្បីធ្វើច្បាប់ច្រើននោះទេម្យ៉ាងវិញទៀតដោយសារប្រទេសជាតិស្ថិតក្នុងស្ថានភាពបែបនេះកិច្ចការច្បាប់គឺមិនមែនជាកិច្ចការជាអាទិភាពនោះដែរ តាមទ្រឹស្ដីនៃរបបកុម្មុយនីស្ត
ការដឹកនាំប្រទេសនៃរបបកម្ពុជាប្រជាធិបតេយ្យក៏ដូចជាប្រទេសកុម្មុយនីស្តផ្សេងៗទៀតដែរគឺមានបដិដឹកនាំនិងរដ្ឋគ្រប់គ្រងប្រទេសក្នុងថ្ងៃនេះបដិដល់ជាគោលការណ៍សម្រាប់ដឹកនាំចំណែករដ្ឋវិញគឺសំដៅទៅលើរដ្ឋាភិបាលឬនីតិប្រតិបត្តិ ដែលជាអ្នកមានអំណាចគ្រប់គ្រងប្រទេសទាំងមូលនិយាយឲ្យចំទៅមានតែរដ្ឋាភិបាលទេដែលមានអំណាចពេញលិញក្នុងការបញ្ជាឬអនុវត្តរាល់សកម្មភាពការងារទាំងឡាយក្នុងការគ្រប់គ្រងប្រទេសនៅក្នុងសម័យកាលនោះបើទោះបីជាមានការបែងចែកអំណាចជាបីគឺនីតិប្រតិបត្តិ នីតិបញ្ញត្តិនិងអំណាចតុលាការដោយផ្អែកលើគោលការណ៍ដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជាប្រជាធិបតេយ្យយ៉ាងណាក៏ដោយក៏វាគ្រាន់តែជានិមិត្តរូបប៉ុណ្ណោះស្ថាប័ននីតិបញ្ញត្តិនិងតុលាការមិនបានដំណើរការពេញលេញទេជាក់ស្ដែងមានតែនីតិប្រតិបត្តិទេដែលបានដំណើរការងារពេញលេញ ហើយប៉ុលពតបានទទួលតំណែងជានាយករដ្ឋមន្ត្រីដូច្នោះហើយប៉ុលពតមានអំណាចជារួមក្នុងការដឹកនាំនិងគ្រប់គ្រងប្រទេសទាំងនៅក្នុងជួរបកនិងនៅក្នុងរដ្ឋាភិបាលដោយសារកាត់ជាលេខាបកនិងជានាយករដ្ឋមន្ត្រីនៅក្នុងតួនាទីនេះគ្មាននរណាម្នាក់ អាចជំនួសក៏បានឡើយផ្អែកលើមូលដ្ឋាននេះបញ្ជាក់យ៉ាងច្បាស់ថាខ្ញុំមិនមានអំណាចអ្វីបន្តិចក្នុងការគ្រប់គ្រងនិងបដិបត្តិការងារនៃនីតិប្រតិបត្តិឡើយកការចោទប្រកាន់ចំពោះមុខតំណែងផ្សេងទៀតខ្ញុំសូមបញ្ជាក់ថាក្រៅពីតួនាទីខាងលើខ្ញុំ មិនដែលបានទួលទួលនេតិអ្វីទៀតទេខ្ញុំមានចម្ងល់យ៉ាងខ្លាំងចំពោះការលើកឡើងរបស់លោកលោកស្រីសហប្រិយអញ្ញាថាខ្ញុំធ្លាប់ធ្វើជានាយករដ្ឋមន្ត្រីស្ដីទីជាសមាជិកគណៈកម្មាធិការយោធាមជ្ឈិមនិងមានការជាប់ពាក់ព័ន្ធទៅនឹងការគ្រប់គ្រងមន្ទីរស-21ការចោទប្រកាន់បែបនេះ បើទោះជាមានចេតនាឬអចេតនាក៏ដោយវាជាការនិយាយខុសពីការពិតទាំងស្រុងហើយពុំមានភស្តុតាងជាក់លាក់ផងដែរប៉ុលពតក៏មានឧបនាយករដ្ឋមន្ត្រីរបស់គាត់គឺលោកអៀងសេរីលោកសុនសេននិងលោកវ៉ុនវ៉េតដូចនេះវាគ្មានហេតុផលអ្វីដែលប៉ុលពតតែងតាំងខ្ញុំ ឲ្យធ្វើជានាយករដ្ឋមន្ត្រីស្ដីទីក្រៅពីឧបនាយករដ្ឋមន្ត្រីរបស់គាត់នោះទេជាការពិតណាស់គាត់មិនអាចតែងតាំងខ្ញុំឲ្យធ្វើជានាយករដ្ឋមន្ត្រីស្ដីទីនៅពេលដែលគាត់អវត្តមានពីប្រទេសនោះទេពីព្រោះខ្ញុំមិនមានតួនាទីណាមួយនៅក្នុងអំណាចនីតិប្រតិបត្តិតរទៅសោះប្រសិនបើគាត់ធ្វើបែបនេះ វាជាអំពើខុសច្បាប់របស់បាក់ចំពោះការចោទថាខ្ញុំធ្វើជាសមាជិកគណៈកម្មាធិការយោធាមជ្ឈិមនិងជាប់ទាក់ទងទៅនឹងការគ្រប់គ្រងមន្ទីរស-21នោះក៏វាជារឿងមិនពិតដែរជាការពិតណាស់ខ្ញុំមិនដែលបានធ្វើកិច្ចការទាំងនេះទេ កិច្ចការទាំងអស់នោះលោកសុនសេនជាអ្នកគ្រប់គ្រងផ្ទាល់ខ្ញុំមិនដែលបានជួបមិនបានគ្រប់គ្រងឬមិនបានបញ្ជាដូចឲ្យធ្វើបាបឬសម្លាប់មនុស្សនោះទេអស់លោកគួរតែជ្រាបហើយសារជាតិជាតិហ៊ានឬសន្តិសុខគឺមិនដែលស្ដាប់អ្នកណាក្រៅពីមេបញ្ជាការផ្ទាល់របស់ខ្លួននោះទេដូច្នេះ គ្មានហេតុអ្វីដែលដូចស្ដាប់ខ្ញុំនោះទេនិយាយដោយត្រង់ទៅខ្ញុំទៅតែលឺឈ្មោះដូច
នៅក្រោយឆ្នាំ1977គឺកាត់ក្រិនតែចង់គិតពីការទទួលខុសត្រូវចំពោះអ្វីដែលបានកើតឡើងនៅមន្ទីរស.21នឹងមានបំណងចង់ឲ្យខ្ញុំទទួលទោសអស់មួយជីវិតដោយក្រដាក់កាត់ដែរដោយសារសិនសេនស្លាប់ហើយដូច ត្រូវបានតុលាការផ្តន្ទាទោសអស់មួយជីវិតទៅហើយមនុស្សដែលស្ថិតនៅក្នុងស្ថានភាពបែបនេះមិនដែលនិយាយការពិតនោះទេដោយសារកើតមានកំហឹងពេញខ្លួននិងអស់សង្ឃឹមក្នុងជីវិតនេះគឺជាហេតុផលជាក់លាក់ដែលកើតឆ្លើយទម្លាក់កំហុសមកលើខ្ញុំនិយាយជារួមចំណុចទាំងអស់នេះ លោកមេធាវីរបស់ខ្ញុំបានបញ្ជាក់ជូនលោកលោកស្រីចៅក្រមច្បាស់លាស់រួចអស់ហើយថាខ្ញុំមិនបានបំពេញកិច្ចការនេះត្រឹមតែសោះហើយក៏គ្មានឯកសារណាមួយជាក់លាក់បញ្ជាក់ពីរឿងនេះដែរប្អូនលើមូលដ្ឋានទាំងអស់ខាងលើនេះបញ្ជាក់យ៉ាងច្បាស់ថាខ្ញុំគ្មានអំណាចនិងមានតួនាទីគ្រប់គ្រងផ្ទាល់ ឬកងកម្លាំងឬរដ្ឋអំណាចមូលដ្ឋានតរទេសដូច្នេះតើមានហេតុផលអ្វីដែលខ្ញុំអាចបញ្ជាបញ្ចោះបញ្ចូលឬទប់ស្កាត់មិនឲ្យជនល្មើសប្រព្រឹត្តបទល្មើសបាននៅក្នុងសម័យនោះសូមលោកលោកស្រីចៅក្រមពិចារណាខ្ញុំសូមអះអាងយ៉ាងឧឡារិកថា អ្វីដែលខ្ញុំបានចូលរួមនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យនោះគឺមានបំណងចង់រំដោះប្រទេសជាតិពីអាណានិគមនិយមនិងការពារទឹកដីពីការឈ្លានពានពីប្រទេសជិតខាងដែលពួកគេមានបំណងចង់លេបយកតាំងពីយូរយារណាស់មកហើយនោះទេខ្ញុំស្រឡាញ់ប្រជាជនខ្ញុំ ខ្ញុំមិនមានបំណងនឹងចេតនាណាមួយធ្វើបាបកាប់សម្លាប់ឬប្រឡាយពូជសាសន៍ឯងនោះតល់ទេសោះក៏ការគ្មានភស្តុតាងគ្រប់គ្រាន់នៅក្នុងបទចោទខ១ការសម្លាប់អតីតតហ៊ានលន់នល់នៅទួលពោជ្រៃករណីនេះខ្ញុំសូមបញ្ជាក់ដោយស្មោះត្រង់ថាខ្ញុំ មិនដែលបានដឹងថាអតីតតាហ៊ានលន់នល់ត្រូវបានគេសម្លាប់នៅទួលពោជ្រៃខេត្តពោធិ៍សាត់នោះទេក្រោយពេលរំដោះថ្ងៃ 17 ខែមេសាឆ្នាំ1975បើតាមខ្ញុំដឹងបកកុម្មុយនីស្តកម្ពុជាមិនដែលបានបង្កើតគោលនយោបាយឲ្យកងកម្លាំងរបស់ខ្លួនកាប់សម្លាប់អតីតតាហ៊ានលន់នល់ឬប្រជាជនទេ គោលនយោបាយរបស់បកកុម្មុយនីស្តកម្ពុជាចំពោះឆ្លើយសឹកគឺសន្តោសប្រណីនិងលើកលែងទោសពីព្រោះអ្នកទាំងនោះត្រូវគេចាប់បង្ខំមកឲ្យធ្វើតាហានសម្រាប់មកប្រយុទ្ធស្លាប់ជំនួសគេហើយពួកគេជាកូនចៅរបស់ប្រជាជននៅក្នុងមូលដ្ឋានរំដោះរបស់បកកុម្មុយនីស្តកម្ពុជាជាគោលការណ៍ ការធ្វើបាតុភូតគឺប្រមូលកម្លាំងបើយើងសម្លាប់អ្នកទាំងនោះដោយការចោទប្រកាន់គឺខុសពីមេគារបស់បកកុម្មុយនីស្តកម្ពុជាហើយរញច្រានអោបុកម្ដាយបងប្អូនរបស់ពួកគេឲ្យទៅនៅជាមួយខ្មាំងបន្ថែមកម្លាំងឲ្យខ្មាំងឬឲ្យគេងាកមកប្រឆាំងជាមួយបកកុម្មុយនីស្តកម្ពុជាវិញទេ តែទោះជាមានការកាប់សម្លាប់អតីតតាហ៊ានលន់នល់ពិតមែនក៏នោះគឺជាការសម្រេចចិត្តរបស់មន្ត្រីថ្នាក់ក្រោមដែលបានប្រព្រឹត្តអំពើខុសឆ្គងធ្វើតាមដំណឹងចិត្តរបស់ខ្លួនឬប្រហែលជាមានបំណងសងសឹកនឹងការគុំគួនគ្នានៅពេលធ្វើសង្គ្រាមទាក់ទងនឹងករណីនេះ មានសាកសីមួយចំនួនបានមកផ្ដល់សាក្ខីកម្មនៅចំពោះមុខសាវនាកាថាតាហានខ្មែរក្រហមប្រមូលអតីតតាហានលន់នល់មកជួបប្រជុំនៅសាលាខេត្តពោធិ៍សាត់
ប្រហែលជាមួយអាទិត្យក្រោយថ្ងៃរំដោះ17មេសា1975 សាក់ខៃទាំងនោះផ្ដល់សាក់ខៃកម្មផ្ទុយគ្នា សូមបីតែចម្លើយរបស់គាត់ទៅចៅក្រមសើបសួរនិងនៅសវនាការក៏ខុសគ្នាដែរ ដូចជាសាក់សៃឈ្មោះលឹមសាតបានផ្ដល់ចម្លើយទៅចៅក្រមសើបសួរថាតាហ៊ានលន់នុលដែលចូលរួបប្រជុំនៅសាលាខេត្តពោធិ៍សាត់នឹងក្រោយមកត្រូវយកទៅសន្លប់មានចំនួនប្រហែល3000នាក់អ្នកទាំងនោះត្រូវបានដឹកតាមឡានចំនួន 20 ទៅ 30 លានហើយក្នុងមួយឡានដាក់មនុស្សប្រហែល30នាក់ នៅពេលសវនាការសាក់សៃលឹមសាតឆ្លើយថាតាហ៊ានលន់នុលនោះមានចំនួន 2000 នាក់ខ្វះបន្តិចបន្តួចប៉ុណ្ណោះដឹកតាមឡាន 2 ដុំទៅ 15 ឡាន សាក់សៃឈ្មោះអ៊ុងឆាត់បានឆ្លើយនៅក្នុងសវនាការថាតាហ៊ានលន់នុលប្រជុំនៅសាលាខេត្តពោធិ៍សាត់មានចំនួន 200 នាក់ក្រោយមកថាមានចំនួន 200 ទៅ 150 នាក់ទៅវិញ ហើយខ្សែវីដេអូរបស់ថេតសម្បត្តិដែលមានចំណងជើងថាមួយថ្ងៃនៅទួលពោជ្រៃមានសាក់សៃថាតាហ៊ានរ៉ុណាល់ដែលត្រូវយកទៅសន្លប់នោះមានចំនួនប្រហែល 10,000 នាក់លើសពីនេះមានសាក់សៃខ្លះទៀតឆ្លើយថាគេបានលួចចូលទៅមើលហើយឃើញខ្មោចនៅពេញវាល ដោយគ្មានសម្លៀកបំពាក់យោធាឬសាក់កដោទេតែសាក់ស័យខ្លះអះអាងថាមានសាក់កដោនៅទីនោះច្រើនណាស់សូមសាធារណជនលោកលោកស្រីចៅក្រមពិចារណានិងដាក់ចម្ងល់បន្តិចមើលនៅក្នុងស្ថានភាពគ្រោះថ្នាក់បែបនេះតើមានហេតុផលអ្វីដែលប្រជាជនទាំងនោះប្រថុយនឹងគ្រោះថ្នាក់ដល់ជីវិត សពចិត្តលួចចូលទៅមើលសាកសពទាំងនោះប្រសិនបើមានសម្លាប់មែននោះខ្ញុំជឿថាកន្លែងនោះជាតំបន់គ្រោះថ្នាក់មនុស្សយើងធម្មតាមិនហ៊ានទៅទីនោះទេនៅពេលចៅក្រមស្ដាប់ចម្លើយសាកសីទាំងនោះតើសាកសីទាំងអស់នេះគួរជឿនិងយកជាសក្តិកម្មត្រឹមត្រូវបានឬទេចម្លើយគឺថា មិនអាចឲ្យជឿនិងយកជាការបានទេដោយសារសក្តិកម្មរបស់សាស្ត្រីទាំងអស់នោះពោពេញទៅដោយចំណុចមន្ទិលសង្ស័យនិងភូតកុហកខ្ញុំសួរថានៅពេលនោះក្នុងនាមជាអ្នកដឹកនាំម្នាក់តើមានពេលវេលាឯណាសម្រាប់គិតគូរពីបញ្ហានេះពួកយើងមានកិច្ចការរួមសំខាន់សំខាន់និងបន្តជាច្រើន នៅទីក្រុងភ្នំពេញជាពិសេសនៅអំឡុងពេលពី2ខែដំបូងបញ្ហាសំខាន់គឺដោះស្រាយជីវភាពរបស់ប្រជាជននិងការពារជាតិឲ្យផុតពីការប៉ុនប៉ងគ្រប់គ្រងពីបកកុម្មុយនីស្តវៀតណាមនិងពីគូបដ្ឋបៈលើសពីនេះទៀតខ្ញុំសូមឆ្លើយតប នឹងការចោទប្រកាន់របស់សហប្រជាអាញាដែលថាបកកុម្មុយនីស្តកម្ពុជាបានប្រើប្រាស់ហិង្សាបដិវត្តន៍តាំងពីមុនឆ្នាំ 1975 ការអះអាងនេះវាហាក់ដូចជាមើលព្រឹត្តិការណ៍ប្រទេសកម្ពុជាតែជ្រុងម្ខាងឯជ្រុងម្ខាងទៀតធ្វើជាមិនដឹងនឹងឃើញឬធ្វើមិនឮបើនិយាយភាសានៅក្នុងតុលាការវិញ គេថាយុត្តិធម៌សម្រាប់តែអ្នកឈ្នះសូមកុំភ្លេចថាមុនពេលសម្រេចចិត្តតស៊ូដោយអាវុធក្នុងបបប្រហែតរំដោះប្រទេសជាតិសមាជិកបកកុម្មុយនីស្តកម្ពុជានិងប្រជាជនជាច្រើនរូបត្រូវបានគេលួចសម្លាប់ចាប់ខ្លួនធ្វើទារុណកម្មដោយគ្មានហេតុផលនិងបាត់ខ្លួនជារៀងរាល់ថ្ងៃព្រឹត្តិការណ៍នោះ ប្រជាជនពលរដ្ឋគ្រប់រូបគួរតែនៅចងចាំនៅឡើយអំពើហិង្សាទាំងនោះ
ហើយជនរងគ្រោះនៃព្រឹត្តិការណ៍ទាំងនោះសុទ្ធសឹងជាកសិករក្រីក្រនិងជនស្រោតត្រង់ខ្ញុំសូមចាប់ផ្ដើមពីសម័យអាណានិគមនិយមបារាំងបារាំងបានធ្វើអាណានិគមមកលើប្រទេសកម្ពុជាអស់រយៈពេលជិត1សតវត្សអ្នកកាន់អំណាចនាសម័យនោះបានប្រើហិង្សា ដោយតាមចាប់ខ្លួននិងកាប់សម្លាប់ប្រជាជនកសិករដែលគ្មានអាវុធនៅភូមិក្រាំងលាវក្នុងខេត្តកំពង់ឆ្នាំងដែលពួកគាត់ពុំមានលទ្ធភាពបង់ពន្ធដារត្រូវបង្ខំចិត្តតវ៉ានិងទាមទារយុត្តិធម៌ចុងក្រោយអ្នកចាញ់គឺកសិករក្រីក្រហើយភូមិរបស់ពួកគាត់ត្រូវបានគេបដូរឈ្មោះទៅជាភូមិដេរឆាន តើនេះមិនមែនជាហិង្សាទេឬនៅសម័យសង្គមរាស្ត្រនិយមពួកអ្នកមានអំណាចបានទៅឈូសឆាយផ្ទះសម្បែងស្រែចម្ការរបស់កសិករនៅអណ្ដាខែបសំឡូតឡាពួកគេបានរំលោភបំពានយកដីពីប្រជាកសិករ ដែលធ្លាប់បានរស់នៅទីនោះតកូនតចៅរាប់ចំនួនមកហើយនោះនៅពេលដែលប្រជាជនតវ៉ាដើម្បីការពារទ្រព្យសម្បត្តិរបស់ពួកគាត់ទាហានបានបាញ់សម្លាប់ប្រជាជនដែលគ្មានអាវុធយ៉ាងរង្គាលទាំងក្មេងទាំងចាស់ទាំងប្រុសទាំងស្រីឈឺចាប់ជាងនេះពួកគេតាមកាប់សម្លាប់ប្រជាជនជាច្រើនទៀត ដែលជាហេតុធ្វើឲ្យប្រជាជនមានការភ័យខ្លាចនិងរត់ចូលព្រៃតែអ្នកមានអំណាចបានចោទប្រកាន់ប្រជាជនម្ចាស់ទឹកម្ចាស់ដីទាំងនោះថាជាខ្មែរក្រហមតើនេះមិនមែនជាការបង្កើតហិង្សានិងធ្វើឲ្យឈឺចាប់ទេឬនៅក្នុងសម័យលន់នល់ដែលស្ថិតក្រោមការគ្រប់គ្រងរបស់សហរដ្ឋអាមេរិកពួកទាហានលន់នល់ បានរំលោភស្ត្រីប្លន់យកទ្រព្យសម្បត្តិកាប់សម្លាប់ប្រជាជនក្នុងគ្រប់ទីកន្លែងនិងកាត់ក្បាលមនុស្សដោយតាមរបងផ្ទះដោយក្រិនតែសង្ស័យថាប្រឆាំងនឹងរបបរបស់ខ្លួននិងយកលេសថាប្រជាជនរងគ្រោះទាំងនោះជាខ្មែរក្រហមមិនតែប៉ុណ្ណោះពួកលន់នល់បានប្រព្រឹត្តជាប្រព័ន្ធនៅអំពើរំលោភស្ត្រីភេទប្លន់ទ្រព្យសម្បត្តិ ជំនះដោយហិង្សាចេញពីផ្ទះសម្បែងកាប់សម្លាប់យ៉ាងរង្គាលលើអនិកជនវៀតណាមនៅគ្រប់ទីកន្លែងលើសពីនេះអាមេរិកផ្ទាល់បានទម្លាក់គ្រាប់បែកជាច្រើនតោនមកលើភូមិករផ្ទះសម្បែងវត្តអារាមស្រែចម្ការរបស់កសិករកម្ពុជាសម្លាប់ជនស៊ីវិលមានទាំងកុមារមនុស្សចាស់ជរាស្ត្រីមានផ្ទៃពោះ នឹងជនពិការអស់រាប់ម៉ឺននាក់តើនេះមិនមែនជាអក្រិតកម្មសង្គ្រាមឧក្រិតកម្មប្រឆាំងមនុស្សជាតិនិងអក្រិតកម្មប្រល័យពូជសាសន៍ទេឬនៅក្នុងឆ្នាំ1949វៀតណាមបានចូលឈ្លានពានក្នុងការកាប់ប្រទេសកម្ពុជាហើយនៅឆ្នាំបន្តមកពួកគេបានបាញ់ផ្លោងដាក់ជំរំជនភៀសខ្លួននៅតាមព្រំដែនកម្ពុជាថៃ ធ្វើឲ្យឆេះលំនៅឋានទ្រព្យសម្បត្តិបាត់បង់ជីវិតមនុស្សរាប់សិបនាក់ក្នុងនោះមានទាំងកម្មការស្ត្រីភេទមនុស្សចាស់ជរានិងជនពិការផងដែរលើសពីនេះពួកគេបានរៀបចំផែនការកប្រាំដោយចាប់បង្ខំប្រជាជនស៊ីវិលឲ្យចូលព្រៃជញ្ជូនគ្រាប់រំសេវជីកលេនឋានដើម្បីការពារអំណាច ដែលបណ្ដាលឲ្យប្រជាជនស្លាប់អស់រាប់ម៉ឺននាក់តើទាំងនេះមិនមែនជាអក្រិតកម្មទេឬមិនមែនជាផែនការសម្លាប់មនុស្សទេឬនៅក្នុងឆ្នាំ1997គេបានប្រយុទ្ធគ្នាក្នុងទីក្រុងភ្នំពេញដើម្បីដណ្ដើមអំណាចគ្នាបណ្ដាលឲ្យឆេះផ្ទះសម្បែង និងទ្រព្យសម្បត្តិរបស់ប្រជាជនស្លាប់ជនស៊ីវិលហើយឆ្លើយសឹកមួយចំនួនរបស់ទាហានហ្វុនស៊ីប៉ិចត្រូវបានគេបាញ់សម្លាប់ក្រោយ
ខ្ញុំមើលឃើញថាសហប្រជាជាតិបានខិតខំលើកយកការកាប់សម្លាប់គ្នាទៅវិញទៅមក ក្នុងដំណាក់កាលធ្វើសង្គ្រាមមកភ្ជាប់ជាមួយព្រឹត្តិការណ៍កាប់សម្លាប់ក្រោយបញ្ចប់សង្គ្រាមព្រាមដើម្បីបង្ហាញអង្គជំនុំជម្រះថានេះជាផែនការធ្វើឡើងជាប្រព័ន្ធរបស់បកកុម្មុយនីស្តកម្ពុជាការភ្ជាប់ស្ថានភាពបែបនេះមិនយុត្តិធម៌ទេដោយហេតុផលបើចាត់ទុកការកាប់សម្លាប់ គ្នាក្នុងពេលធ្វើសង្គ្រាមថាជាផែនការធ្វើឡើងជាប្រព័ន្ធហើយអ្វីមិនចោទប្រកាន់លើគូបាតុភកម្មខាងទៀតនៃសង្គ្រាមផងទៅជាការពិតណាស់បកកុម្មុយនីស្តកម្ពុជាបានធ្វើផែនការធ្វើសង្គ្រាមដើម្បីរំដោះប្រទេសជាតិពីភាពអន្តរាយយុទ្ធសាស្ត្រប្រយុទ្ធសម្រាប់សត្រូវពិតជាត្រូវបានប្រើប្រាស់ ដើម្បីទទួលជាជំនះការធ្វើបែបនេះខ្ញុំគិតថាវាមិនមែនជាការខុសច្បាប់ទេប្រជាជននៃប្រទេសជាច្រើននៅលើពិភពលោកបានវាយប្រយុទ្ធគ្នាប្រឆាំងនឹងរដ្ឋាភិបាលរបស់ខ្លួនសម្រាប់បបប្រហែតអ្វីមួយដែលគេគិតថាអ្វីដែលកើតឡើងមកលើពួកគេជាការមិនត្រឹមត្រូវនិងមានទាមទារ ឲ្យមានការផ្លាស់ប្ដូរជាពិសេសការទៀមទាសិទ្ធស្វ័យសម្រេចទៅលើជោគវាសនាប្រទេសជាតិខ្លួនខ្ញុំសូមផ្ដល់ឧទាហរណ៍ខ្លះៗដូចជាប្រទេសសេរីលង្កាប្រទេសសេរីប្រទេសលីប៊ីប្រទេសវៀតណាមនិងប្រទេសអ៊ីរ៉ាក់ឡាប្រទេសទាំងអស់នោះសុទ្ធតែធ្លាប់ប្រយុទ្ធគ្នានៅពេលប្រយុទ្ធបែបនេះក្រុមមនុស្សទាំងនោះ សត់សឹងតែមានផែនការដើម្បីកំពិតសត្រូវរបស់ខ្លួនទៅវិញទៅមកប្រសិនបើតុលាការចាត់ទុកថាការធ្វើផែនការប្រយុទ្ធនៅក្នុងពេលធ្វើសង្គ្រាមរបស់ពួករបស់ភាគីដើម្បីទទួលជាជំនះជាចេតនាប្រព្រឹត្តបទល្មើសដោយលោកស្រីសហប្រិយអាជ្ញាចោទប្រកាន់មេនោះម្ល៉េះសមមេដឹកនាំនៃប្រទេសទាំងអស់នោះមិនថារដ្ឋាភិបាល ឬក្រុមប្រឆាំងទេត្រូវតែយកមកកាត់ទោសដូចគ្នាជាពិសេសសហរដ្ឋអាមេរិកវៀតណាមរួមទាំងមេដឹកនាំខ្មែរដទៃទៀតផងកុំយកតែខ្លួនក្រពើមកកាត់ទោសតែក្បាលនឹងកន្ទុយទុកនៅដោយឡែករួចពីសំណាញ់ច្បាប់នេះជារឿងអយុត្តិធម៌ណាស់ចំពោះរូបខ្ញុំសូមឲ្យលោក លោកស្រីចៅក្រមញែកឲ្យដាច់ពីគ្នារវាងផែនការវាយរំដោះទឹកដីទៅនឹងផែនការសម្លាប់មនុស្សនៅក្រោយសង្គ្រាមចំណុចទាំងពីរនេះមានភាពខុសគ្នាស្រឡះផែនការប្រយុទ្ធគ្នាឬកំទេចសត្រូវត្រូវបានបញ្ចប់នៅពេលបញ្ចប់សង្គ្រាមចំណែកចេតនាសម្លាប់មនុស្សវាជាដំណាក់កាលថ្មីនៃអ្នកកាន់អំណាច នៅពេលដែលពួកគេបានទទួលមុខតំណែងក្នុងការគ្រប់គ្រងប្រទេស
ខ្ញុំចាំបានថាតុលាការនេះបានកំណត់វិសាលភាពនៃការកាត់ទោសចំពោះតែអំពើទាំងឡាយណាដែលកើតឡើងក្នុងចន្លោះថ្ងៃ16មេសាឆ្នាំ1976ដល់ថ្ងៃទី6មករាឆ្នាំ1979បើទោះជាខ្ញុំមិនចេះច្បាប់ក៏ដោយក៏ខ្ញុំយល់ថា ការអះអាងរបស់លោកស្រីសហប្រិយអញ្ញាអំពីសកម្មភាពរបស់ខ្ញុំនៅមុនថ្ងៃ17មេសាឆ្នាំ1975ពិតជាអំណះអំណាងខុសច្បាប់និងគ្មានតម្លៃតាមផ្លូវច្បាប់ជារួមការលើកឡើងរបស់លោកស្រីសហប្រិយអញ្ញាពីអំពើហិង្សាបដិវត្តនៅមុនថ្ងៃរំដោះ17មេសាឆ្នាំ1976ដើម្បីធ្វើជាមូលដ្ឋានច្បាប់សម្រាប់អបបង្គ្រប់ធាតផ្សំនៃបទល្មើសក្នុងគោលបំណងដាក់ទោសចំពោះរូបខ្ញុំនោះគឺពិតជាមិនត្រឹមត្រូវទេសូមលោកលោកស្រីចៅក្រមបដិសេធចោលចំពោះការអះអាងនេះខ ដោយខ្ញុំបានជម្រាបជូនអង្គសវនាការរួចមកហើយជប់ជប់សម្រាប់តិចលោកនុនជាលោកនុនជាតម្រាបន្តិចសិនមិនចេះលោកមេធាវីសូមគ្រប់លោកប្រធានខ្ញុំគ្រប់អង្គសវនាការខ្ញុំមេធាវីនុនជាខ្ញុំសូម លោកប្រធានអនុញ្ញាតឲ្យគាត់សម្រាកដប់ឬដប់ប្រាំនាទីដូចរបាយការណ៍របស់ពេទ្យក្រោយពីគាត់អានមកម៉ោងរួចមកហើយគាត់ហាក់ដូចជាហត់ច្រើនដើម្បីឲ្យបានការបន្តនឹងបានចប់ដោយស្រួលបាទសូមអនុញ្ញាតឲ្យគាត់សម្រាកបានដប់ឬដប់ប្រាំនាទីបាទអរគុណឥឡូវនេះក៏សមល្មមពេលសម្រាកផងដែរអញ្ចឹងឲ្យមានប្រកាសសម្រាកចាប់ពេលនេះទៅតទៅរហូតដល់ម៉ោង 10 15 นาทีสู่มาเจิญจรวิ่งដើម្បីបន្តកិច្ចដំណើរការសម្ណការហើយអនុរិយ៍ទីគុំខាំងត្រួតរួលនាំគាត់ទៅកន្លែងសម្រាប់នៅពីក្រោយមេធាវីរបស់គាត់សម្រាប់ចុះសូមចេញក្រោយជើង